ព័ត៌មានកំសាន្ត Update Today សូមស្វាគមន៍ត្រៀមជូតទឹកភ្នែកជាមួយបទកំសត់កំសត់ពី Mini Album របស់លោកឈុនសវណ្ណរៀងថ្មីថ្មីនេះអ្នកគ្រប់គ្រងជាច្រើនរបស់លោកឈុនសវណ្ណរៀងមានការភ្ញាក់ផ្អើលក្រោយពីផលិតកម្មរស្មីហងមីបានបង្ហាញអំពីការត្រៀមចេញនូវ Mini Album របស់លោកឈុនសវណ្ណរៀងដែលជា Album ទូលផ្ទាល់ខ្លួនរបស់លោកលោកឈុនសវណ្ណរៀងគឺជាតារាចម្រៀងមនោសញ្ចេតនាមួយរូបដែលមានឈ្មោះល្បីល្បាញតាមរយៈបទមនោសញ្ចេតនាកំសត់កំសត់របស់លោករាប់រយបទតាំងពីដើមមកដែលមានទាំងបទទូលនិងបទឆ្លងឆ្លើយជាមួយតារាស្រីជាច្រើនរូបនៅក្នុងផលិតកម្មរស្មីហងមីមកដល់ពេលបច្ចុប្បន្ននេះបទចម្រៀងចាស់ចាស់ភាគច្រើនរបស់លោកក៏នៅតែពេញនិយមស្ដាប់និងយកទៅច្រៀងតាមកម្មវិធីកំសាន្តនានាផងដែរគ្រាន់តែបានឃើញពីគម្រោងត្រៀមចេញ Mini Album ភ្លាមអ្នកគ្រប់គ្រងជាច្រើនក៏បាននិយាយថា Rich Comeback ពួកគេរំពឹងថាបទចម្រៀងនៅក្នុងផលិតកម្មរស្មីហងមាសនៃចម្រៀងក្នុង Album ថ្មីនេះគឺពោពេញដោយបទចម្រៀងមនោសញ្ចេតនាពីរោះពីរោះកំសត់កំសាន្តដូចជាបទចម្រៀងរបស់លោកដែលអ្នកគ្រប់គ្រងធ្លាប់ស្ដាប់ពីមុនមកមិនខុសពីអ្នកគ្រប់គ្រងរំពឹងទុកនោះឡើយអាល់ប៊ុមថ្មីរបស់លោកឈុនសវណ្ណរាជនេះគឺប្រមូលផ្ដុំដោយបទកំសត់កំសត់និងរៀបរាប់ពីការជឿចាប់ដែលលើសពីការរៀបរាប់ទៅបានកុំភ្លេចរងចាំតាមដានស្ដាប់បទថ្មីរបស់លោកឈុនសវណ្ណរាជនៅក្នុងពេលឆាប់ឆាប់ខាងមុខនេះ To Anyone ចេញប្រគំតន្ត្រីលើកដំបូងក៏ក្រើកអ្នកគ្រប់គ្រងនិងតារាល្បីល្បីមហាព្រឹត្តិការប្រគំតន្ត្រី Welcome Back in Seoul របស់ក្រុមចម្រៀងស្រីល្បីជាប្រវត្តិសាស្ត្ររបស់ K-pop To Anyone ដែលម្សិលមិញនេះនៅក្នុងទីក្រុង Seoul បានទាញចំណាប់អារម្មណ៍ពីអ្នកទស្សនាផ្ទាល់ដែលមានការរំភើបចិត្តរហូតដល់ស្រក់ទឹកភ្នែកអ្នកទស្សនាជាច្រើនបាននិយាយដូចគ្នាថាពួកគេមិននឹកស្មានថាអាចឃើញការសម្ដែងរបស់ក្រុមចម្រៀង To Anyone ជាថ្មីបែបនេះទេព្រោះតែរយៈពេល10ឆ្នាំ6ខែមកហើយដែលអ្នកទាំង4លែងមានវត្តមានលើឆាកជាមួយគ្នាអ្វីដែលកាន់តែលំបាកទៀតនោះសម្រាប់អ្នកទស្សនាគឺថាសម្បត់មានការលក់អស់មុនការកំណត់រយៈពេល3ថ្ងៃចាប់ពីថ្ងៃទី4ខែតុលាដល់ថ្ងៃទី6ខែតុលាឆ្នាំ2024ការប្រគំតន្ត្រីរបស់ To Anyone សមាជិកម្នាក់ៗនៅតែមានធម៌ពលនិងសមត្ថភាពខ្លាំងដែលគ្រប់កាយវិការរបស់អ្នកទាំង4មានដូចជា CL, Park Boom, Sandra Park និង Minzy ពួកគេបានសហការគ្នាល្អបំផុតអ្វីដែលគួរឲ្យចាប់អារម្មណ៍ Concert ពួកគេមានការចូលរួមពីតារាចម្រៀងកូរ៉េនិងអាមេរិកល្បីៗជាច្រើនពួកគេក៏បានទិញសម្បត់ចូលរួមទស្សនាដោយតោះដែលក្នុងនោះមានដូចជា T Dragon តារាចម្រៀង Pop America Pharrell Williams តារា Complain Kim Suk លោក Jo Sehoo តារាចម្រៀង Lee Jun អ្នករាំ Aiki និងសមាជិកក្រុម K-pop ជាច្រើនទៀតសូមបញ្ជាក់ថាបន្ទាប់ពីការប្រគំតន្ត្រីនៅ Seoul ត្រូវបានបញ្ចប់ក្រុម To Anyone នឹងបន្តដំណើរតន្ត្រីទេសចរទៅកាន់តំបន់អាស៊ីដោយសម្ដែងនៅក្នុងទីក្រុងចំនួន9នៅក្នុងនោះរួមមានទីក្រុង Manila, Jakarta, Kobe, Hong Kong, Tokyo និង Singapore ទីក្រុង Bangkok ហើយឆ្នាំក្រោយខែកុម្ភៈក្រុងនឹងទៅ Taipei មនុស្សភាគច្រើនកំពុងតែជួបប្រទះបញ្ហាងងុយគេងនៅពេលថ្ងៃក៏ប៉ុន្តែបែរជាគេងមិនលក់នៅពេលយប់បច្ចុប្បន្ននេះមនុស្សភាគច្រើនកំពុងតែជួបបញ្ហាទាំងនេះតើមកពីមូលហេតុអ្វីយោងទៅតាមការសិក្សាស្រាវជ្រាវនៅឯសហរដ្ឋអាមេរិកបានរកឃើញថាមនុស្សចំនួន8នាក់ក្នុងចំណោម10នាក់គឺមានអាការៈងងុយគេងខ្លាំងនៅក្នុងពេលថ្ងៃក៏ប៉ុន្តែបែរជាពិបាកគេងនៅពេលយប់ទៅវិញអាការៈទាំងនេះបានរំខានទៅដល់អារម្មណ៍ការងារនិងទំនាក់ទំនងការស្ទង់មតិថ្មីមួយទៀតបានបង្ហាញថា 54% នៃជនជាតិអាមេរិកបានកត់ថាពួកគេគ្រាន់តែគេងមិនគ្រប់គ្រាន់ក៏ប៉ុន្តែការពិតគឺមិនដូច្នោះទេលោកវេជ្ជបណ្ឌិត Alexandre April ដែលជាអ្នកឯកទេសផ្នែកដំណេកនិងជាអ្នកនាំពាក្យរបស់ American Academy of Sleep Medicine បានបញ្ជាក់ថាការងងុយគេងនៅពេលថ្ងៃគឺជាអាការៈមួយនៃអារម្មណ៍ដែលអាចប៉ះពាល់ទៅដល់សមត្ថភាពការបំពេញការងាររួមទាំងទំនាក់ទំនងផ្សេងៗផងដែរដែលភាគច្រើនគឺជាស្ត្រី
លោកវេជ្ជបណ្ឌិតបានបន្តថាជាធម្មតាមនុស្សពេញវ័យត្រូវការការគេងរយៈពេល7ម៉ោងឬច្រើនជាងនេះក្នុងមួយយប់ដើម្បីឲ្យការគេងមានដំណើរការល្អអ្នកត្រូវរក្សាទម្លាប់គេងឲ្យបានទៀងទាត់ហើយបើធ្វើដូចនេះហើយនៅតែមិនបានផលល្អអ្នកត្រូវតែពិភាក្សាបញ្ហានេះជាមួយនឹងគ្រូពេទ្យជំនាញសូមអរគុណលោកអ្នកដែលបានទស្សនាព័ត៌មានកំសាន្ត Update Today